គេងតែអំណៃច្បែតណាតែអំណៃធំណាតែអំណៃមានរបស់ញ៉ាំច្រើនទៀតណែគេងណោះគេងតែអើអើថ្ងៃនេះហាបងប្អូនគឺខ្ញុំសប្បាយចិត្តខ្លាំងមែនតើហ្មងដោយសារតែអូនរបស់ខ្ញុំគឺបានមកលេងជាមួយខ្ញុំមកដល់ពេញហ្មងណាសម្រាប់អូនរេកវិញក៏ស្រឡាញ់អូនខ្ញុំដែរអ្នកទាំងអស់គ្នាអូនខ្ញុំនៅណាក៏ដោយក៏ញ៉ាំបាយច្រើនដែរមកដល់នេះមកហូបឆ្ងាញ់ដាក់មួយម៉ានក៏ចូលដែរប៉ុន្តែហៀងខ្លាចគេតិចបងប្អូនអើយដោយសារមនុស្សប្លែកមុខច្រើនណោះប្លែកមែនប៉ុន្តែមាត់នៅតែញ៉ាំបាយអញ្ចឹងណាទាំងអស់គ្នានឹងញ៉ាំបាយហើយហើយអញ្ចឹងណាទាំងអស់គ្នាដើម្បីទៅណែបានទៅហត់លេងមួយបងរេកអីចឹងទៅហើយនេះពេលទឹកមុខដែលញ៉ាំបាយហើយឆ្អែតណាអ្នកទាំងអស់គ្នាហើយនេះគឺជាចៃស្រស់គាត់ចូលចិត្តតែអូនខ្ញុំមកគាត់លេងតែមួយអូនខ្ញុំគាត់ពោអូនខ្ញុំពេញនឹងទាំងហើយនិយាយពីចេណៃក៏ស្រឡាញ់អូនខ្ញុំដែរទាំងអស់គ្នាហើយគាត់ថតអូនខ្ញុំរហូតឥឡូវអូនខ្ញុំមកមើលអាំងត្រីឯតើគ្នាដោយសារគាត់អត់ដែលឃើញអាំងត្រីទេគាត់ទុំតែឃើញអញ្ចឹងណាទុំតែមកពេញលើកទី1អញ្ចឹងឃើញអីប្លែកៗគឺគាត់មើលឲ្យបងប្អូននេះក៏ឈរមើលត្រីនៅក្នុងអាងទឹករបស់ផ្ទះចេណៃអញ្ចឹងណាគឺគាត់ឆ្ងល់គាត់អីអញ្ចឹងណាតើគ្នាដល់ពេលឡើយមួយទឹកមួយអីហើយក៏អង្គុយលេងមួយបងរិចសិនអញ្ចឹងហើយដល់ពេលបងរិចគាត់ចាក់បတ်ចម្រៀងអញ្ចឹងទៅអាអូនខ្ញុំក៏រាំមួយដែរអញ្ចឹងតែរៀងខ្លាចមនុស្សតិចគេបើសម្រាប់អូនរិចវិញគឺគាត់សប្បាយចិត្តតែតើគ្នាដល់ដបងដបងអត់ហ៊ាននិយាយហូរគ្នាអត់ហ៊ានមកមុខគ្នាឡើយហ៊ានអោបគ្នាហ៊ានពោគ្នាហើយខ្ញុំលេងតែជាមួយតិចគេទាំងអស់គ្នាដោយសារយកពណ៌ដោយសារខ្ញុំត្រូវឲ្យអាអូនទៅលើគេងទៀតតអូនខ្ញុំតែម៉ោង8 9គឺគាត់គេងឯងអញ្ចឹងខ្ញុំពោអូនទៅគេងនេះទៅដល់ម៉ោងគឺដឹងតែឃ្លានអមឲ្យគេងឯងបងប្អូនអើយនិយាយពីកូនខ្ញុំមួយសួរមហាសួរតែនិយាយរួមទៅនៅឆ្ងាយបងប្អូនយូរតិចទៀតគឺអត់បានទេបងប្អូនអញ្ចឹងក៏ខ្ញុំនៅលេងមួយចំណៃមួយរយៈអញ្ចឹងដោយសារចំណៃចង់ឲ្យអូនខ្ញុំនៅលេងនៅអីចឹងណាបងប្អូនឥឡូវនេះអូនខ្ញុំក៏បានដេកលក់ដែរបងប្អូនអើយអញ្ចឹងខ្ញុំក៏ទៅធ្វើការងាររបស់ខ្ញុំចឹងទៅឥឡូវនេះគឺមុនពេលដែលខ្ញុំចូលគេគឺខ្ញុំតែងមកប្រើម៉ាស់ម៉ាស់ VIP មកចូលដល់គ្នាដោយសារតែវាជួយមុខរបស់ខ្ញុំព្រួនកលហូមជាបាទៅលើមុខស្ដាងសរសៃក្រហមមុខដែលឆាប់ប្រតិកម្មហើយមុខរបស់ខ្ញុំគាត់អាសាស្ងួតខ្លាំងមែនតើអញ្ចឹងខ្ញុំខ្ញុំតែងតែប្រើម៉ាស់នឹងជាមួយនឹងឈុតមកចូលបែបនេះតែងតែប្រើជាឈុតដោយសារតែវាជួយចម្រាញ់កោសិកាមុខរបស់ខ្ញុំឲ្យក្មេងជាងវ័យហើយវាជួយមុខរបស់ខ្ញុំតឹងជាពិសេសព្យាបាលទៅលើកលហូមធំធំហើយមុខដែលគាត់ស្ដាងជាំសរសៃក្រហមបែអាចរួយធ្លាប់លេងលាលាច្រើនគាត់ចង់មកបដោប្រើលេសុតគឺគាត់អាចមកសាកប្រើជាមួយនឹងឈុតមកចូលបែបនេះបានដោយសារតែវាគឺជាលេសុតគឺជាលេបំពន់មួយដែលជួយស្បែកមុខរបស់យើងក្មេងជាងវ័យជួយសាច់មុខរបស់យើងសាច់ចាំតែតែ recommend ឲ្យបងប្អូនដែលគាត់ចង់ប្រើលេសុតតគ្នាគាត់អាចមកសាកប្រើជាមួយនឹង Mojo VIP នេះបានដោយសារតែ Mojo VIP នេះគឺជាពពួកលេសុតមួយដែលគ្មានជាតិ steroid អាវ៉ាន់គឺស្តង់ដារខ្ពស់និយាយពីគុណភាពគឺឲ្យ the best ហ្មងតើឲ្យបងប្អូនឃើញរូបសម្រាប់របស់គេ premium អញ្ចឹងឯណាតែសម្រាប់បងប្អូនដែលគាត់ធ្វើការសំណងបងប្អូនធ្វើការហងចាយក៏គាត់អាចមានលទ្ធភាពទិញដែរចាពីតម្លៃរបស់គេគឺធូរថ្លៃខ្លាំងមែនតើតាមសម្រាប់បងប្អូនដែលគាត់ចង់កំងសាច់ YouTube ក៏ខាងខ្ញុំមានលក់ដែរអ្នកទាំងអស់គ្នាហើយឡើយចុះហំចិនតែគេក៏មាន promotion ដែរពុកម៉ែបងប្អូនដែលគាត់ចង់សាកប្រើគាត់អាចកំងឈុតទួយក៏មានដែរ។